បាទតោះជាក្រោយឯអូស្ត្រាលីណាវាយពួរទឹកពួរគាត់ជួយវាយបាទប្រសិនលឿនតោះវាយគាត់ជួយវាយតោះរបស់ទឹកបាទអូស្ត្រាលីវាយវាយពួរទឹកដល់ផតវាយស្នាប់តែជួយគាត់ជួយវាយជួយគាត់ជួយវាយស្នាប់តែគាត់ជួយវាយជួយគាត់បាទចូលដៃរបស់អូស្ត្រាលីបាទស្នាប់ទៀតរបស់អូស្ត្រាលីជួយវាយបែកមកស្នាប់ទៀតហើយតោះជាក្រោយវាយជួយតោះចាក់ជួយគាត់បាទទឹកទី1ណាមសរៃបាទជួយវាយអាកោអត់បាទជួយវាយវាយលើបោះអសរៃអអចាំបាយទៅណាចេះគាត់ទាត់ជួយបាទជួយវាយណេះចូលស្នាមរបស់ជួយវាយទាត់ជាក្រោមរបស់ជួយវាយបាទសរៃណាចូលវាយស្នាមមួយរបស់សរៃជាប់បាទវាយជួយបាទសរៃចូលចាក់ចាក់ជង្គង់របស់អសរៃជង្គង់របស់ជួយវាយជង្គង់ជួយវាយបាទទៀតអេស្រីដាចូលអោតាត់ឆ្វេងតាត់ស្នាមរបស់ស្រីបាទជួយបាញ់តាត់ស្នាមបាញ់ពួនទឹកគួយចាំកាត់លើជុំគប់របស់ស្រីបាទជួយវាយបាញ់អត់ដឹងថាជុំនេះរបស់ស្រីនេះគឺជុំគប់ជុំគប់របស់ស្រីលោកអញ្ញាកណាញ៉ែកបាញ់សិនតាត់ទៀតអោវាយឆ្វេងស្នាមបាទវាយទៅជាក្រោមមួយបាទស្រីណាចូលអោវាយពួនទឹកមួយរបស់ជួយវាយអ្នកឆ្វេងឆ្វេងឆ្វេងបាទរបស់ជួយវាយបាទណាចូលទៀតរបស់ស្រីវាយស្នាមរបស់ស្រីទៀតអោឆ្វេងស្នាមរបស់ស្រីចាំកាត់លើលោកអញ្ញាកណាអញ្ញាកបៃសិនបាទទៀតបាទអត់អីទេបាទជួយវាយតោះលោកវាយឆ្វេងបោកកាយមួយឆ្វេងរបស់ជុកវាយកាច់ចាក់ជុកគោមួយរបស់ស្រីជុកគោរបស់ស្រីអូបាទលោកវាយដូចបាទដឹកជុកគោរបស់ស្រីនេះយ៉ាលើវាយស្នាមរបស់ជុកវាយវាយពួរទឹកមួយរបស់ស្រីស្នាមតោះឆ្វេងរបស់ស្រីជុកគោរបស់ស្រីអាស្បៃនេះគឺស្កាច់ជុកគោបាទមានអត់ចិត្តអត់រីអត់ស្រីអរទៅទៀតវាយមួយទឹកមួយរបស់ជុកវាយវាយស្នាមរបស់ស្រីផតបានជុកគុំរបស់ស្រីលោកយ៉ាងណាយើងទៅបាយបាទទៅទៀតគាត់ជាក្រៅគាត់ជាក្រៅសងរបស់ស្រីវាយស្នាមរបស់ស្រីវាយពួនទឹកសងវិញធាក់ឆ្វេងអោវាយស្នាមសងរបស់ស្រីបាទលឿនលឿនវាយពួនទឹកមួយទៀតរបស់ជុកវាយអាយ៉ាអោជុកគុំរបស់ស្រីជុកគុំរបស់ជុកវាយជុកគុំស្រីអូអូបាទហក់ចិត្តខ្លាំងណាស់បាទទៅទៀតគាត់ធ្វើវាយរបស់ជុកវាយតាមពីហាប់ស្រីជុកគុំរបស់ស្រីជុកគុំហាប់ស្រីលោកអ្នកដែរយកមកបាយចុះទៀតគាត់លើមួយជាប់បាក់បាទមានជាប់វាយចប់ចាប់ទៀតមួយមួយបាទទៀតចឹងទឹកទី2រ៉ាក់ធូទឹកទី2ហើយទៀតអឺចរុំមួយ2 3វាយចោះឆ្វេងរបស់ស្រីបាទតោះជាក្រោមឯអូស្ត្រាលីស្នាប់វាយពួរទឹកពួររបស់ជុកវាយបាទប្រសិនលឿនតោះឆ្វេងរបស់ជុកវាយតោះរបស់ទុំបាហាប់ស្រីឆ្វេងវាយពួរទឹកដល់ផតវាយស្នាប់តែឆ្វេងរបស់ជុកវាយឆ្វេងរបស់ជុកវ
ไว้สตาร์ทเดี๋ยวมาจุกไว้จุกก่อนบ่าโจไหนบ่ครับเซ่บ่าสตาร์ทเดี๋ยวบ่ครับเซ่จุกไว้ไปมาสตาร์ทเดี๋ยวถอยตอดเดี๋ยวเราไว้ช่วยตอดจะจุกก่อนครับเซ่จุกก่อนครับเซ่จุกก่อนครับเซ่បាទគីឡូ51គីឡូក្រាមបាទសរីនេះហើយបាទដាក់លឿនជង្គង់បាទជង្គង់គាត់ចាក់មកស្អាតជូនដល់អ្នកកម្មការបច្ចេកទេសប្រកាសលទ្ធផលជុំលើកាបងកុលក្រហមហ៊ីមសេរីបាទគួរតែទូបង្គីឲ្យបាទបងការងារក្នុងទឹកទី2អ្នកកបជួបជាមួយអ្នកទឹកដីបាសេឡូណាចំណាយចាំមើលមើលបាទតតតិចតិចសិនតែក៏បាទឆ្វេងកន្លែងនេះអត់ទេអត់ឆ្វេងស្ដាប់បន្តទៀតបាទប្រអាយ៉ាអាយ៉ាកន្លែងព្រៀងព្រៃឲ្យមកជីវៀមកាច់កាច់ឲ្យអត់ទេកន្លែងនេះអាកន្លែងផងទី2មកសមមិនជួបគ្នាទេក៏បាទយើងនឹងថាបាទក៏ពពោះកពោះមកយើងមើលដំបងគឺថាលោកតែលឿនគាត់នេះធំជាងបើតែដល់ពេលឈរចំហជាងនេះទៅកពោះកពោះមកហើយគ្នាលោកលឿនអត់ឲ្យកាច់ដួលគេយីទេសម្រាប់ទឹកទី1បាទបន្តការពុទ្ធបថាមានសម្រាប់បាទកន្លងរួចឆ្វេងស្ដាប់ទៅសិនហើយក៏បាទបថាអាយ៉ាបើវាលឿនកពោះតែសម្លឹងលើធាក់តើមួយសិនបោះកែទាំងឡាយនេះអត់ទេនិយាយកាច់បាទឆ្វេងស្ដាប់បន្តទៀតអាចលោចលោកែងរុកខ្លែងចាក់ជង្គង់មួយសិនបាក់កែងប៉ុតបាក់កែងបុកមួយទៀតអោប៉ុតកែងហើយបុកទីកែងឆាបកន្លែងនេះខុសកែងអូនេះណែមកវាស្មាតកន្លែងកែងនេះកែងបាត់ចេះកែងរបស់បកគុណខ្មែរឯណាដែរគាត់មានអត់ឲ្យបុកកែងចេញពីកន្លែងរបស់គាត់ទៀតបាត់ទាត់ចេញពីពេកពេកកែងប៉ុតចេញពីបែលឿនវិញបាត់ទៅលឿនណាស់នេះកែងព្រឹសស្រីណាកែងបច្ចាក់ដើមស្រីណាបាទជង្គង់ជ្រឹបតិចតិចសិនអត់ក៏កែងខ្លីខ្លីពីបែលឿនអើអូយបាទល្អណាស់បាទលោកគ្រូចឹងណាផងមកបាយទៅគាត់ឲ្យឡាំគ្នាលេងទៅបាទអញ្ចឹងឯងបានបាទឲ្យទឹកចិត្តឲ្យបាយខ្លួនឯងទៅបាទធាក់មួយសិនបាទធាក់ឲ្យតួតចេញពីអមែកអត់បញ្ហាឯណាទៅដល់រៀនក៏ព្យាយាមបាទចាក់ឈ្ងុំមួយទៀតច្រឡោច្រឡោឲ្យក៏អត់អីទេកន្លែងនេះក៏ព្យាយាមដើរចូលម្ដងមួយមួយបោះមួយសិនវិញស្ដាប់ម្ដងទៀតបាទចាក់គុកមួយទៀតសិនកាច់កាច់ទៅកន្លែងនេះអត់ទៅមកយ៉ាងលោកបបាយបណ្ដាលបោះកៅវុថានធាក់ទល់មួយព្រឹកបាទព្យាយាមកែបោះបោះគុកមួយអូយល្អណាស់មែនលឹមពេញមែនបាទបាទបន្តនេះបណ្ដាលកន្លែងនេះបាទព្យាយាមក្នុងការរំដោះខ្លួនចេញបាទតោអត់មួយសិនអូអូឆ្វេងទៅកន្លែងនេះវាលឿនចាក់គុំឆ្វេងទៅកន្លែងនេះប
លោកយ៉ាងណាលោកក៏បបាយមកដែរបាត់ចិត្តចង់ទឹកទី1ហើយសម្រាប់កីឡាករទាំង2 20 វិនាទីនេះបានដល់ក្រុមទឹកទី1បាយណាក៏បាល់ល្អអាយអូយណែបាយលោកយ៉ាងណាក៏លោកបបាយមកដែរទឹកទី1 and of round 1ពួនរាជកម្ពុជាអេបានទឹកទី2រាវទូទឹកទី2កម្ពុជាអេបានដែលលឿនបាទឆ្វេងទឹកដែលនេះគាត់ឆ្វេងបបមកដល់កបិញគាត់ក៏ធាក់មុនសិនឆ្វេងតាមដើមអបញ្ញាចាក់គូលើលឿនតែចូលទឹកទី2កណ្ដាលស្ដៅមិនសិនហើយកែមកលេអត់ទេអូបាទបន្ត2បាទអឺជាបារពូវិញទៅវិញលឿនបើទោះជាបន្តណារោទៅតាមក៏បាទទៀតបាទក្លែមមកវិញហើយចាច់ទៅកន្លែងនេះក៏បាទអត់អីទេបាទកម្ពុជានេះក៏អរគុណទៅដល់បាទក្រុមហ៊ុនបាទអធិស័យដល់បាទគណនីបាទជីបុកបាទរាល់ប្រាក់ឧបត្ថម្ភដូចជាបាទ3ពេញសិក្សាសម្រាប់កម្ពុជាគឺបាទដឹកបាញ់ចូលបាទតាមរយៈក្រាក់នៃរាជារបស់ជីបុកហើយនោះបាទក្រាក់នៃគណនីជីបុកគឺជានិយាយថាជីបុកគេនៅកម្ពុជាដល់សេវាកម្មប្រាក់កម្ចីបាទទទួលចិត្តបំផុតបណ្ដាស្ដាប់ទុកបាទតាមយុគទេគឺមានបាទគឺអឺបាទប្រាក់កម្ចី0.72%ក្នុងមួយខែនឹងសេវាបាក់ចៃជាផ្ញើបងសំប្រាក់ដោយសារធៀបទានាជីវងមានក្រុមហ៊ុនតាមពេលជាក្រុមហ៊ុនជីវងបាទដែលជាបាទក្រុមហ៊ុនមានចក្ខុវិស័យវែងឆ្ងាយនិងបទពិសោធន៍ពូនសវ័តមកនៅក្នុងប្រទេសសាកម្ពុជាទានាជីវងមានគូដារកតតាមគឡងបាទក្រុមហ៊ុនជីវងតាំងពីឆ្នាំ1992មិនបែបនេះការប្រកួតក៏ជួយចិត្តរបស់យើងហើយក៏អរគុណមែនតើបាទហើយក៏មានព័ត៌មានរបស់ការសិក្សាធំលោកបាទជួយប្រទេសសាសនាដើម្បីបរិញ្ញាបត្រការប្រកួតក្នុងការប្រកួតដណ្ដើមបដោបណែបាទឥឡូវនេះយើងប្រទេសសាសនាការប្រកួតនៅលើសង្វៀនចាក់ជង្គង់មួយសិនទៅទីដែលលឿនបាទបែបទៅជង្គង់មួយទៀតហើយក៏បាក់កែងទាំងឡាយនេះអត់ទេបែបលឿនក៏ដឹកតួរូបមួយសិនកាច់ចាក់ជង្គង់តិចតិចលោកកញ្ញាលោកអបធំលោកបំបាយក៏ដែរបាទឥឡូវបន្តទៀតបកកាយមួយសិនអរមកតោះវិញបបបន្តទៀតបកកាយតបទៅកន្លែងនេះល្អណាស់បាទល្អមែនទេអាយ៉ាបាទតបទៅវិញលឿនអរមកបែរលឿនទៅទីដល់ហើយបាទបាទតបក្រោមឲ្យទៅលើឆ្វេងបាទបាទជួយបាទតរិចបាទចាក់គុំមួយសិនហើយក៏បាក់កាត់ចាក់គុំមួយចាក់គុំបាញ់លឿនបាទជាកាច់អត់ដួលទេអូយណាពេលណាបាទសម្រុកបាទទៅបាទដល់ហើយដល់ឡាក៏ទាំង2បាទជួយមកកាច់គ្នាសម្រុកកាច់គ្នាមកបាទតាត់ទៅបាញ់លឿនចូលគុំផ្លូវបាទតាត់ដល់ឡាក់មកវិញបាញ់លឿនអាចជួយកន្លែងនេះបោះកែងបាទអត់ចូលឡទេហើយក៏ហាចាក់គុំទៅវិញទៅលឿនបាក់ចាក់វិញទៅវិញទៅលឿនល្អណាស់ចូលមួយទឹកមួយតាមទៀតចាប់ទឹកទី2រោទូ6ដែលជាគូអន្តរជាតិកម្ពុជាអេស្ប៉ាញទឹកទី3ជាទឹកក្រត់ហ្វាណូរ៉ោទឹកទី3ទឹកដាច់ប្រត់ក៏លុកទៅលឿនចូលទៅអោបគ្នាមួយសិនអបាក់កែបោះមកដល់បាទតិចតិចទៅលឿនឆ្វេងទៅទីតាមឯងបាទជួយតាមអូយបាទមានទៅដៃជិះតរិចឲ្យគាត់អឺ
បាទតោះទៅឡើងនេះមិនមែនអត់អីទេជួយត្រង់មួយសិនមកជួយតាមតារៀនមកជួយតាមណាអត់បញ្ហាអូយថ្ងៃនេះល្អមែនតាតោះតែតែបន្តតាមទៅវិញទៅលឿនអាយ៉ូស្តាប់តែវិលរកជួយនៅវិញទៅមែនអោអោបេតាដល់អរេអាតរដាល់ថយវិញអត់ជួយតែលឿនអូយបាទទៅដៃជួយដល់អាចស្តាប់ទៅទៀតបោះទៅកន្លែងនេះអត់ទេបាទកាត់តួតចក្រីគ្រីអាចជង្គង់ស្តាប់ទៅកន្លែងនេះបាទឡើងបន្តទៀតបន្តស្តាប់ទៅជួយបន្តទៀតអរគុណអត់ជួយស្តាប់ម្ដងកន្លែងនេះអត់ទេអរគុណកាត់កាត់ហើយក៏ជាមនុស្សអត់ទូទេបោះគុំមួយសិនបោះគុំស្តាប់ដែរទៀតបើចាក់គុំស្តាប់ទៅបន្តកន្លែងនេះបើកាច់រូបកាច់ទៅកន្លែងនេះក៏ជុំស្តាប់ដែរអត់តាមមកកន្លែងនេះល្អណាស់លោកជួយបើកាច់បោះគុំបុកបើទៅហើយកន្លែងនេះក៏បាត់គុំស្តាប់ទៅទីបាទលោកអញ្ញាលោកក៏បបាយបាទជួយចេញពីលើបាទអាយ៉ាបាទលោកជួយពីលើបាទធាក់មួយដល់ជួយដែរទៀតបាទធាក់ហើយដរិចធាក់ហើយដរិចជួយមួយទៀតបាទដរិចជួយដែរហើយក៏ខាវកន្លែងនេះបើចេញពីមែនអត់ទេអំបែកនេះសាច់សបាទបាទចង់ចូលរងដឹងថាកំហមកបាទចាក់ជង្គង់ជើងលើជង្គង់នេះពីមែនវិញជង្គង់តិចតិចតេះតេះអាតេះតេះហើយក៏តោះជួយបំកន្លែងនេះស្ដាប់អូយអាយ៉ាដាបបទៅបបច្រាគ្នាមកចូលលើគ្នាណាកំជិះៀមកាច់មែនមែនសម្រាប់មែនតែគាត់ជិះៀមចូលទៅគ្នាដើម្បីកាច់តែរងតែអត់មែនលឿនទៅណាបាទខ្ញុំមិនហៅទៅឲ្យកាច់ទួលទៅបាទមែនទៅលោកតែបាទស្ងោឆ្អិនណាហើយក៏កន្លែងនេះកាច់ចាក់គុំពីលើជុំគុំមែនលើតែទេបាទមែនក៏ចូលទៅអោបទៅបោះទឹកទៅប្រងមកធាក់ទៅជួយទៅលើមកជួយស្ដាប់អើក៏មកជួយខាងឡានេះអត់បញ្ញារេណាក៏បាទចាប់ចោលកាប់ខ្លួនទៅបែកចោលល្មមពីទី5ណោរោបាទសូមអរគុណកីឡាករបង្គោលក្រហមលោកទៅលឿនកម្ពុជាអ្នកកីឡាករបង្គោលជាពុកពីប្រទេសអេស្ប៉ាញដោយពិនទូThank you.
Thank you.
គូពិសេសទី3ទឹកទី1Thank you.
Bye.
ទឹកទី4ចាប់ទឹកទី5ទឹកទី5ដែលជាទឹកដែលប្រន់ទឹកទី5ដែលជាទឹកដែលប្រន់ក្នុងប្រភេទទម្ងន់57គីឡូក្រាមគេស្មើនឹងស្រួយកីឡាករមុនវាយ110កម្រិតពីមុនលោកអោបនេះមួយទីចូលអោបនេះបត់កែបាច់ឯងមុនប្រយអាទៅទៀតបាទតជាចាញ់ទឹកណាស់ហើយបាទទឹកក្រោយនេះទេបដៃចូលរបស់បាត់នេះបដៃលើរបស់បាត់នេះហើយពីរដៃទៅដៃរបស់បាត់នេះហើយមួយដៃសងនឹងចាក់គុកជុំគុកជុំគុករត់ថាដល់ចូលមួយដៃគឺរបស់បាត់នេះជុំគុំសងវិញជុំគុំចាក់សោអត់ទៅបានអីទេដាក់ចូលបត់មួយជើងទុកសងទៅវិញបាទអ្នកដៃទាត់ជើងរបស់រដ្ឋាអូយចូលពីជ្រុលពីជ្រុលពីចូលគប់របស់រដ្ឋាបាត់មួយជើងចូលដៃបាត់មកចាក់មកទុកកាត់មួយទៀតបាត់ជើងដល់ទុកសងទុកមួយជាប់ខ្វែងអត់អីទេតើវិញទៀតអាតែខ្សែបាត់បាទបន្តការប្រកួតមួយដៃរបស់បាត់នេះហាក់មកដៃពីរដៃចុកកុំបាត់នេះចុកកុំចុកកុំតាតាអត់ប្រាប់ទៅយ៉ាងណានេះគឺបាត់ដៃអឺម្នាក់បាត់ដៃអឺគូសាប្រយ័ត្នដល់អូនមួយដៃផុតចុកកុំនេះណាបានចុកកុំរបស់បាត់នេះអូយបាទបាច់អាពីរដៃផុតចាក់កុំចុកកុំចុកកុំតាចូលពីរដ្ឋាឆាប់បាក់អាចុកដៃវិញមកដល់ផលពីរដៃកន្លងបាត់ទៅវាយមកមួយជើងចូលដៃវិញជុំគោរបស់បាននេះជុំគោតែមកជុំគោបាននេះតាចូលពីរដ្ឋាហើយមួយបាត់ដៃផត់អត់ត្រូវអើអ្នកណាចេញតាមបាត់ដៃទៀតតោះតើគេរត់ចាប់តាមអ្វីទាត់ជើងចាប់ទីចាក់ទៅរបស់នេះជុំគោពីរប្រាំចំណុចតែការប្រកាសរបស់ជំនួយការតែប៉ុណ្ណោះតាមប្រកួតទីជុំដល់គណៈកម្មការបច្ចេកទេសប្រកាសតាមប្រព័ន្ធជំនួយការLittle Goonies Maglia!